hay co chum riep chuon tơ dol bong bon tia snak chon jeung phong dae cha co chum riep chuon tơ dol bong bon prey mit jeung ba khay cha chuon i sea ba to dambei chai ramlaek chmuoy nung poramien teang os nih chuon tơ dol bong bon jeung teang nei knong srok nung krau srok dambei oy totua ban poramien cha dambei chuoy tơ dol bong bon jeung ptoal tae mdong cha keu chran kru sa men ten hay sthanapheap tia ba puok kwat nung cha keu tia ตัวเตียบเตียบเตียมเตียมจอบหนึ่งใดให้ดับเปตรรองจำนวนครูทอมมาเจียดโดยซาตักเล็กนี่คืออดเมียนจ้ะเครื่องบอร์ดพบไอเต้นะบอมปอนคลาสนั่งผบอเตอร์เลียจมวยพลายตลาดเลียจมวยตะกูนไอเซ็งเซ็งดับใบโฮบไอบอมปอนกัดปิเพียจ้ะสถานอภิเษกสมัยนี้ให้หนึ่งเมียนผบอจมวยพลายตลาดเจียดนะจังคือเมียนการนัดอาโซคลังเหมือนเต้นให้โดยซาเจียสไดน์คือบอมปอนมาเจียประวัตินัดตรองจำนวนกลายนี่จ้ะ គឺគាត់ឃើញតាមរយៈការផ្សាយនៃព័ត៌មាននិងពាវនាវស្វែងរកថាវិការក៏ដូចជាសប្បុរសជនដែលតែងតែចោះជួយទៅដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងតែខ្វះខាតចាគឺបងប្អូនប្រជាពលរដ្ឋក៏គាត់បានតេតឹងជាមួយនឹងអង្គភាពទូរទស្សន៍អនឡាញ LSNTV ដើម្បីចោះធ្វើព័ត៌មានដល់ទីតាំងកន្លែងនេះដើម្បីប្រកាសអំពាវនាវស្វែងរកក៏ដូចជាសុំស្នើថាវិការក៏ដូចជាគ្រឿងបរិភោគផ្សេងៗពីបងប្អូនសប្បុរសជនផងដែរ ไอ้โดยจะนิ่งชมมาเลยนี่จ้ะบ้านตัวปอดมีนติดบองปอดไปเชื่อปลอดนาตีนี่กอดรู้เนื้อตรองจำนวนนี่คืออาจจะเรียบจวนบ้านท่าเจ้าฟีพนอเชียดมาต้องบ่ายจะปรำประมวยกิโลจ้าให้โจตัวขนมพมหรือบอกกวดนั่นคือเจอให้สถานอภิเพลย์ดาวเตอร์นั่นคือบ้ากระไรคลาคือตะโคลคลังบนใต้ก็มันได้เคยทำมีน้ำน้อยผีข้างหน้าข้างหน้าจวนแต่เราปุกกวดเต้โดยซาจิวเพื่อปุกกวดรู้เนื้อกระไรได้สยามมวยจ้าให้กระไรในกอดรู้เนื้อนั่นก็เหมือนตอนพลายจะพรมได้ได้บองปอ
ញុំក៏មានការងឿងឆ្ងល់ថាមូលហេតុអីបានជាពួកគាត់មិនដែលទទួលបានអំណោយទាំងដែលស្ថានភាពរបស់ពួកគាត់ក៏កំពុងតែត្រូវការជំនួយពីបងប្អូនសប្បុរសជនចាអញ្ចឹងនាងខ្ញុំក៏បានសួរនាំគាត់តើមានមេភូមិមេឃុំអាជ្ញាធរខាងណាខាងណីចុះមកណាដើម្បីឲ្យចែកអំណោយជូនទៅដល់ពួកគាត់អំណោយពីខាងណាចាសប្បុរសជនណាដែលចុះចែកជូនទៅដល់ពួកគាត់នៅត្រង់ចំណុចនេះទេគឺពួកគាត់ថាមិនដែលឃើញមានអំណោយខាងណាទាំងដែលពួកគាត់កំពុងតែខ្វះខាតរកតែអង្គដាំបាយមកពេលក៏គ្មានណាមានផ្ទះខ្លះនោះគឺសល់អង្គមកបន្តិចទៅដាក់ប្រវត្តិទៅបានចែកកូនចៅគ្រប់ណាចាអញ្ចឹងបានសូមសំណូមពរឲ្យបងប្អូនប្រជាពលរដ្ឋក៏ដូចជាបងប្អូនទូទាំងស្នេហជនដែលកំពុងតែទស្សនាជាមួយនឹងការ live ផ្ទាល់ចេញពីបឹងជងរុកចាចាស្រុកម្លៃខែបន្ទាយមានចៃផ្ទាល់នេះតែម្ដងសូមឲ្យបងប្អូនយើងចូលរួម share ទាំងអស់គ្នាហើយបងប្អូនយើងជួយពិចារណាទាំងអស់គ្នាចាមូលហេតុអីបានប្រជាពលរដ្ឋកំពុងតែខ្វះខាតហើយណាទឹកលិចត្រឹមត្រឹមកទឹកលិចឡើងមួយខែហើយមិនដែលឃើញបានណោយណាកន្លែងខ្លះទឹកទៅតែលិចតិចតួចជំនួយជួយទៅកទឹកកដីប៉ុន្តែដល់ទៅពេលអ្នកកន្លែងខ្លះត្រូវការជំនួយមែនតើបាយជាមិនមានអញ្ចឹងសំបីតានាងខ្ញុំក៏នាងខ្ញុំមានការងឿងឆ្ងល់ដែរអញ្ចឹងទេសូមឲ្យបងប្អូនយើងសៀកក៏ដូចជាជួនព័ត៌មានទាំងអស់នេះជួនទៅដល់អាជ្ញាធរភូមិឃុំណាស្រុកខេត្តអីដែលជួយទៅដល់ពួកគាត់ដែលពួកគាត់កំពុងតែត្រូវការជំនួយពីបងប្អូនប្រជាពលរដ្ឋបាយជាមិនបានកំពុងតែខ្វះខាតកំពុងតែដាច់បាយណាហើយអាចជម្រាបជូនទៅដល់បងប្អូនទស្សនិកជនយើងផងដែរចាស្ថានភាពពួកគាត់នៅពេលនេះចាអាចនិយាយបានថា200បងប្អូនទស្សនិកជននៅសល់តែត្រឹម5នេះវិញណាចាកំពុងតែដាច់ខ្លាំងកំពុងតែត្រូវការជំនួយខ្លាំងពីបងប្អូនសប្បុរសជនអញ្ចឹងនាងខ្ញុំសង្ឃឹមណាថាបងប្អូនសប្បុរសជនដែលមានចិត្តសប្បុរសធម៌នឹងចុះជួយទៅដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅត្រង់ចំណុចបឹងជងរុកនេះតែម្ដងនៅខាងស្រុកម្លៃខេត្តបន្ទាយមានជ័យនឹងចុះជួយទៅដល់ពួកគាត់ផ្ទាល់ឬមួយក៏ចុះជួយតាមរយៈអង្គភាពទូរទស្សន៍អនឡាញ Alison ផ្ទាល់ក៏បានដែរហើយជាក់ស្ដែងចាដោយជាក្រុមការងារ LSN TV តែងតែធ្វើព័ត៌មានតែងតែចុះដល់ទីតាំងណាតែងតែផ្ដិតយករូបភាពឲ្យបងប្អូនយើងទស្សនាឃើញនៅទិដ្ឋភាពថាកន្លែងហ្នឹងយ៉ាងម៉េចណាកន្លែងហ្នឹងពិបាកមែនឬអត់កន្លែងហ្នឹងពិបាកមែនឬអត់ណាកន្លែងហ្នឹងទឹកលិចមែនឬអត់តើស្ថានភាពទឹកហ្នឹងជំរឿនណាតើប្រជាពលរដ្ឋនៅកន្លែងហ្នឹងពិបាកដូចដែលគេផ្ដល់ព័ត៌មានដែរឬអត់ណាគឺយើងតែងតែចុះដល់ទីតាំងផ្ទាល់តែម្ដងហើយដោយបងប្អូនទស្សនិកជនដែលបានទស្សនាការផ្សាយមុនហ្នឹងគឺបងប្អូនយើងទស្សនាឃើញហើយចាគឺទឹកត្រឹមនេះចាត្រឹមចកេះនាងខ្ញុំណាលើចកេះនាងខ្ញុំដាច់ដោយកន្លែងដឹកជញ្ជក់ដើរទៅធ្វើព័ត៌មានដើម្បីផ្ដិតយកទស្សនវិជ្ជាឲ្យបងប្អូននាងទស្សនាឃើញថាអូណាកន្លែងបងប្អូនប្រជាប្រដ្ឋកន្លែងហ្នឹងរស់នៅពិតជាពិបាកមែនចារស់នៅពិតជាពិបាកមែនណាចាលោកពូអញ្ជើញមុខនេះមកចាចាពិតជាពិបាកមែនអញ្ចឹងហើយបានខ្ញុំតែងតែចុះធ្វើព័ត៌មានត្រង់ចំណុចកន្លែងណាតែងតែព្យាយាមណា
ចយកធ្វើព័ត៌មានកន្លែងហ្នឹងទៅផ្ដិតយកស្ថានភាពផ្ទះកន្លែងហ្នឹងដើម្បីបងប្អូនយើងឃើញថាអូឥឡូវពិតជាប្រជាពលរដ្ឋកន្លែងហ្នឹងគាត់មានការលំបាកមែនរស់នៅកន្លែងហ្នឹងណាការហូបចុករបស់គាត់ពិបាកឲ្យបងប្អូនប្រិមិត្តទស្សនាមើលណាបើសិនជាពួកគាត់មានជីវភាពធូរធារណាមិនមែនគាត់ទៅសំណុំពរបងសារព័ត៌មានខ្ញុំឃើញបងធ្វើព័ត៌មានចាខ្ញុំឃើញក្រុមអង្គភាពរបស់បងផ្សាយព័ត៌មានស្វែងរកសប្បុរសធម៌ជួយទៅដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងតែរងការខ្វះខាតដែលកំពុងតែរងគ្រោះជាមួយនឹងគ្រោះធម្មជាតិទឹកចំនួនជន់លិចផ្ទះសម្បែងចុះទេសនំពើមកហើយនេះខ្ញុំជឿជាក់ចាបើសិនជាពួកគាត់មិនពិបាកពួកគាត់មិនអត់ណាចានិយាយម៉ាត់ថាឥឡូវនេះគឺវេទនាណាបើសិនជាមិនវេទនាមិនមែនប្រព័ន្ធកោមកកំប៉ុងហូបគ្នាពេញមកផ្ទះហើយលាយជាមួយផ្លែតឡាចទេណាចាបងប្អូនប្រិមិត្តអញ្ចឹងហើយនាងខ្ញុំសូមឲ្យខាងអាជ្ញាធរនៅទីនេះចាសូមជួយពិនិត្យមើលទៅដល់បងប្អូនប្រជាពលរដ្ឋហើយនាងខ្ញុំជឿជាក់ណាថាថ្នាក់ដឹកនាំគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនណាមិនថាប្រជាពលរដ្ឋដែលរស់នៅត្រង់ចំណុចកន្លែងណានៅភូមិណាស្រុកណាអីណាទេណាឲ្យតែជាប្រជាពលរដ្ឋណាគឺជាកូនចៅរបស់គាត់ទាំងអស់ព្រោះគាត់គឺជាអ្នកគ្រប់គ្រងណាអញ្ចឹងគាត់តែងតែខ្វាយខ្វល់ពីសុខទុក្ខរបស់បងប្អូនប្រជាពលរដ្ឋចាកន្លែងណាមានស៊ីកន្លែងណាអត់ស៊ីកន្លែងណាពិបាកកន្លែងណាមិនពិបាកកន្លែងណាមានកន្លែងស្នាក់នៅណាចាគឺលោកតែងតែចុះទៅសួរសុខទុក្ខបងប្អូនប្រជាពលរដ្ឋកន្លែងនោះតែម្ដងហើយអញ្ចឹងដូចក៏ជម្រាបជូនណាកន្លែងខ្លះអាជ្ញាធរភូមិឃុំមិនដែលខ្វាយខ្វល់ពីបងប្អូនប្រជាពលរដ្ឋចានេះខ្ញុំអាចនិយាយចឹងបានណាពេលខ្លះថ្នាក់ដឹកនាំជាន់លើខំប្រឹងណាកូនចៅប្រជាពលរដ្ឋនៅតាមតំបន់រងគ្រោះជាមួយនឹងទឹកចំនួនជន់លិចចាសម្ដេចមិនដែលបានសម្រាកមិនដែលបានសម្រានពេញភ្នែកណាដើរសួរសុខទុក្ខបងប្អូនប្រជាពលរដ្ឋក៏ដូចជានាំអំណោយដូចជាគ្រឿងបរិភោគផ្សេងផ្សេងជូនដល់បងប្អូនប្រជាពលរដ្ឋកូនចៅរបស់គាត់ប៉ុន្តែអាជ្ញាធរមួយចំនួនចាមិនមែនតែក្នុងចំណុចបឹងជំរុកនេះទេណាគឺមានផ្សេងពីកន្លែងហ្នឹងទៀតដែលមានអាជ្ញាធរមួយចំនួនតូចដែលមិនដែលខ្វាយខ្វល់ណាមិនដែលខ្វាយខ្វល់ពីសុខទុក្ខរបស់បងប្អូនប្រជាពលរដ្ឋថាបងប្អូនប្រជាពលរដ្ឋណាគាត់ខ្វះខាតអីគាត់ត្រូវការអីណាអត់ដែលចុះសួរនាំហើយជាក់ស្ដែងដូចនៅកន្លែងនេះចឹងណាសួរពួកគាត់ទៅមិនដែលឃើញមានអាជ្ញាធរណាចុះមកសួរណាអត់ទេអត់មានចាហើយចុះពួកគាត់ជាស្អីណាហើយយើងជាអាជ្ញាធរយើងគ្រប់គ្រងកន្លែងហ្នឹងហេតុអីក៏យើងចោះសួរកន្លែងហ្នឹងផងណាបើថាភូមិឃុំណាມັນបែងចែកចាភូមិឃុំអានេះអេខ្ញុំមេភូមិខ្ញុំគ្រប់គ្រងភូមិនេះអញ្ចឹងភូមិនោះខ្ញុំមិនអាចលុកចូលបានទេណាប្រាប់ទៅលើឃុំឃុំចាប់ពីឃុំទៅគាត់គ្រប់គ្រងតាមភូមិហ្នឹងមែនទេបងចាក្នុងនាមខ្ញុំជាមេឃុំណាខ្ញុំគ្រប់គ្រងប្រមាណភូមិនេះភូមិហ្នឹងនៅក្នុងក្រោមការគ្រប់គ្រងរបស់ខ្ញុំអញ្ចឹងខ្ញុំត្រូវតែចុះសួរសុខទុក្ខរបស់ពួកគាត់តើពួកគាត់ខ្វះខាតអីអត់នៅពេលដែលពួកគាត់កំពុងតែប្រឈមមុខជាមួយនឹងគ្រោះទឹកចំនួនជន់លិចនេះណាខ្ញុំត្រូវតែចុះទៅសួរណាយករបាយការណ៍ហ្នឹងជូនទៅស្រុកណាស្រុកជូនរបាយការណ៍ហ្នឹងទៅខេត្តខេត្តជូនទៅលើនៅពេលដែលថ្នាក់លើចុះចែកអំណោយម្ដងម្ដងតែងតែមានវត្តមានបងប្អូនប្រជាពលរដ្ឋចុះទៅទទួលអំណោយបានសឹងតែគ្រប់គ្នាហើយចម្លាយស្អីតែពួកគាត់នៅត្រង់ចំណុចកន្លែងនេះណាបងប្អូនប្រិមិត្តយើងទី1ណាភូមិដែលគាត់រស់នៅបឹងដែលគាត់រស់នៅគឺដាច់ស្រយ៉ាលណាចុះពីផ្លូវជាតិមកដល់នេះដី6 7គីឡូណាមួយដើរចូលទៅដល់ក្នុងភូមិទៀតប្រហែលជា1គីឡូទៅ2គីឡូណាហើយដល់តែពេលការហូបចុករបស់ពួកគាត់រត់តែពិបាកទៀតដោយសារអីស្ថានភាពទឹកនៅត្រង់ចំណុចកន្លែងហ្នឹងទឹកវាជ្រៅណាតាមផ្លូវដែលដើរឆ្លងកាត់ទឹកហូរសំបីតានាងខ្ញុំដើរក៏ដើរមិនចង់រួចផងហើយចុះតម្រន់តែពួកគាត់ដែលស្នាក់អាស្រ័យនៅត្រង់នៅកន្លែងហ្នឹងណាចេះស្នាក់អាស្រ័យកន្លែងហ្នឹងត្រូវធ្វើដំណើរចេញចូលចេញចូលទៅវិញទៅមកទៅវិញទៅមកណាអត់មានកោដាំបាយដាច់ចិត្តស្នើសុំឲ្យធ្វើព័ត៌មានដើម្បីអំពាវនាវស្វែងរកថវិកាហើយដោយពួកគាត់មកឈរអញ្ចឹងណាបើសិនជាគាត់មានទ្រព្យសម្បត្តិមានគ្រឿងបរិភោគបបពេញផ្ទះណាក៏គាត់មិនមកឈរកន្លែងហ្នឹងដែរណាអ្នកដែលទាល់បំផុតណាអ្នកដែលវេទនាបំផុតតើមកអាចឈរណាលើកដៃសំពះសូមបងប្អូនសប្បុរសជនជួយនាងខ្ញុំផងណាដោយសារស្ថានភាពទឹកលិចមិនអាចទៅរកអីបានណាអញ្ចឹងហើយផ្សាយទៅជួនទៅដល់បងប្អូនសប្បុរសជនដែលតែងតែចុះជួយដល់បងប្អូនប្រជាពលរដ្ឋដើម្បីទទួលបានព័ត៌មានហើយចុះជួយទៅដល់ពួកគាត់ហើយសង្ឃឹមថាអាជ្ញាធរភូមិឃុំនៅត្រង់ចំណុចកន្លែងហ្នឹងស្រុកកន្លែងហ្នឹងណារឿងប៉ុណ្ណឹងប្រជាពលរដ្ឋមកភូមិហ្នឹងណាហើយបើថាច្រើនភូមិទៅណាចែកមកភូមិអត់មកភូមិវិចណែនគ្នា
ហើយមកភូមិកន្លែងហ្នឹងនៅតំបន់ដាច់ស្រយ៉ាកន្លែងហ្នឹងមានប្រហែលជា230 250គ្រួសារហេតុអីក៏ចុះមើលមកម្ដលណានាងខ្ញុំជាអ្នកសារព័ត៌មាននោះមកតាំងពីស្វាយរៀងណាម៉ោង5ល្ងាចចេញមកម៉ោង1ម៉ោង2មកដល់សៀមរាបព្រលឹមឡើងបន្តដំណើរចេញម្នេះទៀតដើម្បីអីធ្វើព័ត៌មានដើម្បីបងប្អូនណាព្រោះបងប្អូនកំពុងតែត្រូវការជំនួយត្រូវការជួយពីអស់លោកពីបងប្អូនសប្បុរសជនណាព្រោះលហេតុអីគាត់ពិបាកណាហើយនាងខ្ញុំហួសចិត្តត្រង់អាញាធ្វើភូមិឃុំបណ្ដាចុះមកកន្លែងហ្នឹងនេះណាទោះបីជាពួកគាត់រស់នៅក្នុងភូមិដាច់ស្រយាលក៏ដោយក៏ពួកគាត់ក៏ជាប្រជាពលរដ្ឋដែរអញ្ចឹងសូមអស់លោកដែលជាអាញាធិបភូមិឃុំណាចាឥឡូវនេះបើថាភូមិផ្សេងគ្នាគេមកកើតយើងនិយាយត្រឹមភូមិឡើងឃុំឡើងដល់ស្រុកណាព្រោះឃុំហើយនឹងស្រុកគឺគ្រប់គ្រងដល់ចំណុចកន្លែងហ្នឹងមែនទេលោកពូចាឃុំឯគេដែរអញ្ចឹងឃុំទួលបរើចាឃុំទួលបរើអញ្ចឹងលោកពូមេឃុំទួលបរើណារួមជាមួយនឹងអភិបាលស្រុកម៉ាឡៃចាព្រោះគាត់ពីរយៈពាក់ព័ន្ធណាបើមេភូមិមិនពាក់ព័ន្ធទេព្រោះមេភូមិក៏កាន់ភូមិផ្សេងណាអញ្ចឹងមេឃុំទួលបរហើយនឹងអភិបាលស្រុកម៉ាឡៃចាមានទាំងឃុំណាមានទាំងពីជំនួយការភូមិក្រុមប្រឹក្សាណាអភិបាលមានអភិបាលខេត្តមានអភិបាលរងណាមានមកគ្រប់ណាអាចនិយាយបានថាមានមកសេតប៉ុន្តែហេតុអីក៏ប្រជាពលរដ្ឋដែលរស់នៅក្រោមការគ្រប់គ្រងរបស់លោកដែលជាអាជ្ញាធរនេះណាហេតុអីក៏លោកបណ្ដោយឲ្យប្រជាពលរដ្ឋដែលរស់នៅត្រង់ចំណុចកន្លែងហ្នឹងដែលកំពុងតែខ្វះខាតកន្លែងហ្នឹងណាណាគាត់មើលតែក្នុងខ្នងបណ្ដោយឲ្យពួកគាត់ពិបាកណាផាតអីក៏មិនដាច់ចុះមកសួរសុកទុករបស់ពួកគាត់បណ្ដោយឲ្យពួកគាត់អត់ឃ្លានណាទឹកលិចរាប់ខែណាហើយផ្ទះខ្លះទឹកលិចដល់ត្រឹមតវល់ផ្ទះណាមានអ្នកខ្លះពិការសួរទៅតាហានអតីតជាតាហានណាជន់គ្រប់មានទៅពិការកូនពេញផ្ទះទឹកលិចដល់ផ្ទះឡើងមួយខែហើយគ្មានអាជ្ញាធរណាមកមើលណាឬមួយក៏លោកអ្នកជាអាជ្ញាធរគ្រប់គ្រងណាតាប្រជាពលរដ្ឋដែលនៅឯជាប់តាមដងផ្លូវណាទឹកលិចតាមផ្លូវចាប់អារម្មណ៍ប៉ុន្តែប្រជាពលរដ្ឋដែលនៅតាមតំបន់តាមភូមិណាมันចាប់អារម្មណ៍ណាលោកមេឃុំហើយនឹងអភិបាលស្រុកម៉ាឡៃហើយនឹងឃុំទួបរចាបើសិនជាលោកទទួលបានព័ត៌មានហើយអាចធ្វើការបកស្រាយបំភ្លឺបានណាមូលហេតុអីបានប្រជាពលរដ្ឋនោះនៅភូមិនៅត្រង់ចំណុចបឹងជ្រុកនេះมันទទួលបានអំណោយប្រហែលដងហើយណាដែលគេតែផ្សេងបានអំណោយពួកគាត់មិនដែរបានណាសូមធ្វើការបោះស្រាយបំភ្លឺជូនទៅដល់បងប្អូនមហាជនក៏ដូចបងប្អូនប្រជាពលរដ្ឋដែលរស់នៅត្រង់ចំណុចកន្លែងនេះផ្ទាល់តែម្ដងខ្មែរគេថាជួយខ្មែរដល់ខ្មែរជួយខ្មែរអញ្ចឹងវាយ៉ាប់បងចាបងចាំចប់ជំនុំភាសណាចាហេតុអីក៏មិនដែរមកកន្លែងហ្នឹងណាចាអញ្ចឹងសម្រាប់អង្គភាពទូរទស្សន៍អនឡាញ Alison TV នឹងស្វាគមន៍អស់លោកដែលជាមេឃុំក៏ដូចជាអភិបាលស្រុកធ្វើការបោះស្រាយបំភ្លឺជូនបងប្អូនប្រជាពលរដ្ឋដែលរស់នៅត្រង់ចំណុចបឹងអូរជ្រុកនេះណាបើសិនជាយើងមេភូមិណាអភិបាលស្រុកណាយើងស្អាតស្អំមែនពិតបងប្អូនស្រ័យអំភ្លឺទៅណាមូលហេតុដែលបងប្អូននៅត្រង់ចំណុចបឹងជ្រុកនេះមិនទទួលបានដំណើរណាទោះបីជាលិចទឹកមែនក៏ដោយណាអ្នកឯងចង់លិចជំរឿនណាក៏ដោយអ្នកឯងមិនបានដំណើរដោយសារអ្នកឯងនឹងចេះទៅណាខ្វះអីណាហើយខ្ញុំជួបប្រទេសច្រើនណាចំពោះអាជ្ញាធរមួយចំនួនណានៅពេលដែលធ្វើខុសសារព័ត៌មានផ្សាយទៅណាហេតុផលបកស្រាយអត់ចេះខ្វះទេណាចាអាញាធរអត់ខ្វះទេពាក្យបកស្រាយឥឡូវជឿដល់ពួកគាត់ចឹងទឹកលិចមួយខែហើយណាទឹកត្រឹមកវេទនាស្ទើរស្លាប់ស្ទើររស់រស់ដោយស្លាប់ឆាប់ដោយរស់ណាប្រមោកមានមកកប៉ុងដាក់ប្រវោជាមួយតឡាចប្រវោមួយតគួនធ្វើប្រវោបាយជ្រូកឯហ្នឹងណាធ្វើម៉េចបើវាអត់ហើយទឹកលិចហើយណាតលស៊ីមចូលក៏ជាស៊ីទៅបិទភ្នែកលេបបិទភ្នែកតាពីណាចាហើយដល់តែពេលអញ្ចឹងទៅណាចាពួកគាត់ខំប្រឹងណាចាខំប្រឹងទៅធ្វើម៉េចអំពាវនាវស្វែងរកសប្បុរសធម៌ហើយដល់តែពេលអស់លោកជាអាជ្ញាធរធ្វើមិនដឹងធ្វើមិនលឺបដ ாய் ឲ្យពួកគាត់នៅហៃអញ្ចឹងណាបងប្អូនទស្សនិកជនយើងអញ្ចឹងសង្ឃឹមថាបងប្អូនណាជួយសារព័ត៌មានទាំងអស់នេះជូនទៅដល់អាជ្ញាធរឲ្យគាត់ចុះត្រួតពិនិត្យចំពោះបងប្អូនប្រជាពលរដ្ឋដែលត្រង់ចំណុចបឹងជ្រុកនេះផងណាហើយកុំឲ្យតែពេលគេផ្សាយទៅមិនខ្វះពាក្យលេះដោះសារណាពាក្យបកស្រាយស្័យក៏មានណា100ចម្ពុក10000ដោះសារសារមិនក៏មានដោះស្រាយមិនក៏មានណាដោះស្រាយបានគ្រប់ពេលវេលាឲ្យតែមានគេផ្សាយចឹងទៅណាធ្វើមិនក៏ដោយឲ្យតែបានរួចខ្លួនប៉ុន្តែពីសុខទុក្ខរបស់បងប្អូនប្រជាពលរដ្ឋដែលនៅក្នុងកន្លែងហ្នឹងណាហេតុអីក៏មិនបានអំណោយណា
ពួកគាត់ក៏គាត់ឆ្ងល់ថាគាត់ក៏ជាប្រជាពលរដ្ឋដែរហេតុអីក៏មិនបានអំណោយណាបងប្អូនទស្សនិកជនយើងហេតុអីក៏មិនបានអំណោយណាអញ្ចឹងសូមភូមិឃុំស្រុកអីជួយបោះស្រាយបំភ្លឺជូនពួកគាត់ផងណាដោយប្របមកកប៉ុងទៅដាក់តគួនផងដាក់តឡាចផងណាហូបចានាំគ្នាហូបទៅកូនចៅពេញមកផ្ទះហ្នឹងហើយដូចបងពិការនោះមិញអង្គុយលើអាទិះហ្នឹងណាស្មាគ្រួសារ9នាក់ប្របទៅហូបគ្រប់គ្នាទៅហើយទឹកលិចដល់ត្រឹមត្រឹមកហើយបងប្អូនទស្សនិកជនណាចំណុចបាំងចង្រុកនេះមិនមែនជាប់ផ្លូវជាតិទេណាគឺចុះពីផ្លូវជាតិមកប្រហែលជា6 7គីឡូហើយផ្លូវចុះមកហ្នឹងមហាសែនវេទនាណាហើយត្រូវទឹកលិចទៀតត្រូវទឹកលិចហើយអាចសួរទៅដល់អាជ្ញាធរវិញបានថាចាមូលហេតុអីបានជាប្រជាពលរដ្ឋនោះនៅត្រង់ចំណុចបាំងចង្រុកនេះណាអត់មានខ្វាយខ្វល់ពីសក់ទុករបស់ពួកគាត់ដែលទឹកលិចត្រឹមត្រឹមកលិចលិចដល់ផ្ទះគ្មានកន្លែងសម្រាកណាហេតុអីក៏មិនមកមើលគាត់ផងឬមួយក៏មើលតែអ្នកតាមផ្លូវជាតិហើយបើសិនជាពួកគាត់អញ្ចឹងមែនណាមិនគាត់មកធ្វើផ្ទះតាមតំបន់ដាច់ស្រយាលនៅអញ្ចឹងទេណាគាត់ទៅនៅលើគោកហើយហើយអាចនិយាយបានថាមូលហេតុដែលគាត់ត្រូវការជំនួយណាត្រូវការឧបត្ថម្ភពីបងប្អូនសប្បុរសជនដោយសារទឹកចំនួនជន់លិចគាត់មិនអាចទៅរកអីបានណាគាត់ពិបាកគាត់វេទនាគ្មានអង្គដាំបាយណាហើយបើសិនជាទឹកបញ្ជន់លិចណាគាត់មានកម្លាំងក៏គាត់អាចទៅធ្វើសំណងណារត់ត្រីធ្វើមហូបឲ្យចេះតិចតួចតិចតួចគ្រាន់បានទិញអង្គទិញអីទៅដោះស្រាយជីវភាពក្នុងគ្រួសារទៅប៉ុន្តែដល់តែពេលស្ថានភាពទឹកលិចត្រឹមត្រឹមកណាពួកគាត់មិនដែរបានណោយហើយធម្មតាមិនថាចិត្តពួកគាត់មិនថាចិត្តខ្ញុំណាក៏មានអារម្មណ៍តូចចិត្តដែរណាដែលខ្លួនជាប្រជាពលរដ្ឋដូចតែគ្នាណាគេបានណោយគ្រប់ពេលមិនថាអំណោយសប្បុរសជនមិនថាអំណោយរដ្ឋាភិបាលគឺតែងតែបានណាអ្នកគេក្រមើលមើលកសិទ្ធបានអំណោយមានបានក្រៃក្រមានអីផ្សេងផ្សេងចឹងទៅណាអានេះនឹងខ្ញុំលើកឧទាហរណ៍ប៉ុន្តែដល់តែពេលពួកគាត់ណាក៏ជាប្រជាពលរដ្ឋប៉ុន្តែពួកគាត់មិនដែរបានអំណោយដល់ពេលចឹងគាត់ក៏មានការសង្ងាក់ចិត្តមានការអន់ចិត្តណាតូចចិត្តជាប្រជាពលរដ្ឋគេដែរណាជាកូនខ្មែរមរុងគេដែរជីវភាពក្រពិបាកខ្វះខាតខ្វះព្រឹកខ្វះល្ងាចណាក៏នៅតែពិបាកអត់មានអំណោយដូចជាស្ដាយស្ថានភាពទឹកពងលិចចឹងអត់មានបានទទួលអំណោយពីខាងណាខាងណាហើយចឹងតែនាងខ្ញុំមានតែធ្វើព័ត៌មានអំពាវនាវទៅដល់បងប្អូនសប្បុរសជនណាឲ្យទទួលបានព័ត៌មានហើយចុះមកជួយពួកគាត់ដែលនៅត្រង់ចំណុចភូមិទួភូមិបឹងចង្រុកចាឃុំទួបរោស្រុកម៉ាឡៃខេត្តប្រទៀនមានជ័យណាបងប្អូនយើងអាចចុះជួយតាមរយៈអង្គភាពទូរទស្សន៍អនឡាញ LSN ក៏បានឬមួយក៏បងប្អូនជួយមកដល់ទីតាំងផ្ទាល់នេះក៏បានដែរចាគឺអាចអញ្ជើញមកដល់ទីតាំងនេះបានណាចាហើយសូមមកផ្ដាំផ្ញើទៅអាជ្ញាធរដែលពាក់ព័ន្ធសូមជួយត្រួតពិនិត្យណានៅត្រង់ចំណុចកន្លែងនេះផងគឺមានបងប្អូនប្រជាពលរដ្ឋយើងច្រើនគួសារណាដែលគាត់កំពុងតែរងគ្រោះដែលគាត់កំពុងតែមានផលវិបាកដែលគាត់កំពុងតែត្រូវការជំនួយពីបងប្អូនសប្បុរសជនអញ្ចឹងហើយមានតែអាជ្ញាធរទេចាមានអ្នកគេខមមិនបោកចាឥឡូវនេះបងប្អូនប្រិមិត្តយើងណាខ្ញុំសូមសម្ភាសជាមួយបងប្អូនប្រជាពលរដ្ឋយើងតែម្ដងតោះឥឡូវបងមកជួយមកមុខចាតោះតោះជៀបសួរបងបាទបាទបាទបងប្រុសឈ្មោះអីដែរខ្ញុំមួផនហូនបងផនហូនរស់នៅភូមិឃុំឃុំសប្ដងនៅបឹងចង្រុកឃុំទួបរោស្រុកម្លាយខេត្តបន្ទាយមានជ័យចាហើយផ្ទះបងនៅខាងក្នុងនោះហ៎បងបាទបាទបាទចាហើយទឹកលិចប្រហែលជាប្រហែលថ្ងៃហ៎បងទឹកលិចហ្នឹងប្រហែលជាជាងកន្លះខែហើយនិយាយទៅទៅចូលមួយខែជាងក៏មិនដឹងដែរតែខ្ញុំគាត់ថាទឹមស្រក់3-4ថ្ងៃនេះទេឥឡូវទឹកស្ថានភាពទឹកគឺស្រក់3-4ថ្ងៃហើយបាទបាទបាទចាហើយឥឡូវបងមានអីសំណូមពរទៅដល់បងប្អូនសប្បុរសជនយើងហើយបងជួយជម្រាបជូនទៅដល់បងប្អូនទស្សនិកជនយើងតើចាប់ពីរយៈពេលដែលទឹកលិចមកតើមានអាជ្ញាធរណាមួយចុះមកដល់ទីតាំងនេះដើម្បីមានជាអំណោយក៏ដូចជាថវិកាគ្រឿងបរិភោគផ្សេងៗជួយទៅដល់បងប្អូនប្រជាពលរដ្ឋនៅទីនេះបងជួយជម្រាបជូនទៅដល់បងប្អូនទស្សនិកជនយើងផងបាទអញ្ចឹងជាបឋមខ្ញុំមិនមានអីថ្លែងទេគ្រាន់តែថាទឹកលិចនេះមកតាំងពីចាប់ពីទឹកលិចនេះមកគឺគ្មានអាជ្ញាធរណាចុះមកត្រួតពិនិត្យហើយនឹងចុះមកមើលដែរខាងអាជ្ញាធរខេត្តក៏អត់ឃើញហើយខាងអាជ្ញាភូមិឃុំស្រុកក៏អត់មានឃើញដែរអញ្ចឹងខ្ញុំមានតែអំពាវនាវសូមអេដាមនិងលោកអញ្ញាអ្នកអញ្ញាលោកជំទាវបាទសូមអំពាវនាវឲ្យជួយជំនួយខាងអតីតយុទ្ធជនជនវិការសម័យអរណកម្មផ្ដាច់ខ្លួនអញ្ចឹងគាត់មកទទួលនៅនេះវាជាចិត្ត20ឆ្នាំហ្នឹងហើយអញ្ចឹងគាត់អត់មានអាជ្ញាធរណាទទួលស្គាល់គាត់
ុំទេអ្វីក៏ដោយគឺខ្ញុំសុំអំពាវនាវថាអោយសប្បុរសជនជួយជាអំណោយផ្ដល់ឲ្យគាត់ព្រោះគាត់ពិការជើងពិការដៃអត់មានអីចេញទៅណាមកណារួចទេអត់មានអីហូបអ្នកខ្លះដូចអ្នកបងគាត់និយាយមិញថាអ្នកខ្លះបបោតែខ្ញុំអត់បានមើលគ្រប់ផ្ទះទេខ្ញុំអត់បានទទួលមើលសពបែបទេបាទអញ្ចឹងលិចទាំងអស់និយាយទៅមកមកភូមិបឹងជ្រុកនេះលិចទាំងអស់តែអត់មានសពរស់ធរណាបានជួយមកផ្ដល់បោឲ្យគាត់ទេហើយរីករដ្ឋាភិបាលក៏មិនបានដែលជួយគាត់ដែរសូមចប់ហើយខ្ញុំចេះបងសូមលំអិតបន្តិចជួយដល់សម្ដេចទ្រង់ឯកឧត្តមនិងលោកជំទាវកន្លងមកហើយបងលេចទឹកមិញបងសំភីថាមួយខែហើយមែនទេបងណាបាទបាទលេចនៅទីតាំងនេះនៅចំចំណុចនេះក៏ប៉ុន្តែអំណោយពីសពរដ្ឋជនគ្រប់ជួនត្រាក់រឿងអំណោយអ្នកណាគឺអត់ដែរទទួលបានមែនប៉ិតទេបងណាបាទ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 អត់បានទេបានមិនតាន់បានទេខាងគាត់នេះអត់តាន់មានបានអីបន្តិចទេបាទប៉ុន្តែវាមានអ្នកខមមិនបាទបងប្អូនប្រិមិត្តមានអ្នកខមមិនគាត់ថាឲ្យអ្នកសាព័ត៌មានអ្នកឯងនៅឯណាបាទអាភាសានេះគឺជាភាសារបស់ថ្នាក់ដឹកនាំពាក់ព័ន្ធនឹងចំណុចគោលដៅដែលជាប្រវត្តិកំពុងតែរងគ្រោះដោយទឹកចំនួនណាអ្នកដែលខមមិននេះតែខ្ញុំអត់និយាយឈ្មោះអ្នកឯងទេខ្ញុំទុកមុខអ្នកឯងសិនណាពួកខ្ញុំធ្វើព័ត៌មានស្វែងរកសប្បុរសធម៌មនុស្សធម៌ជួយប្រជាពលរដ្ឋណាដែលលិចទឹករងគ្រោះដោយគ្រោះក៏ដោយធម្មជាតិគ្រោះដោយធម្មជាតិពិតប្រកបឃើញខ្ញុំចោះដើរហេបាទមិនស្រួលអ្នកខមមិននេះបានតាមទស្សនាទេហើយមិនស្រួលលោកអ្នកខមមិននឹងអ្នកថ្នាក់ដឹកនាំនៅទីនេះទេបាទបានខមមិនថាឲ្យអ្នកសាពន្ធអ្នកឯងឥឡូវគាត់សុភីពីរដងខ្ញុំសុភីមុននឹងក៏គាត់ថាអត់បានដែរមើលអត់មើលអាញាធរនៅទីនេះនៅចំណុចនេះលោកឯងនៅទីណាបងប្អូនជួយแชร์ជូនដល់សម្ដេចនិងលោកអភិបាលខេត្តแชร์ជូនសម្ដេចដាច់ជូនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាណាសប្ថ្ងៃសម្ដេចខំប្រឹងប្រែងណាណាមកចែកដាវជូនប្រជាពលរដ្ឋនៅទឹកដីនៃខេត្តបន្ទាយមានជ័យសម្ដេចមកចំនួន2ថ្ងៃចែកដំណើរជូនប្រជាពលរដ្ឋទាំងយប់ទាំងថ្ងៃណាតែលោកឯងនៅជាអាញាធរដែរនៃលោកឯងអត់គិតពីសោកតក់ទេលោកឯងកំពុងតែបំផ្លាញនៃបេះដូងរបស់សម្ដេចហើយណាលោកឯងអាញាធិភូមិឃុំនៅកន្លែងនេះនៅចំណុចភូមិនេះកំពុងតែបំផ្លាញបេះដូងរបស់ស្មោះសររបស់សម្ដេចដែរជោណាកំពុងតែបំផ្លាញហើយលោកឯងពិចារណាឡើងវិញណាបើប្រជាពលរដ្ឋអាចដែរទទួលបានមែនគាត់ហ៊ានសម្ភារនៅមុខកញ្ចក់នៃការផ្សាយទស្សនារាប់ម៉ឺនរាប់សែននេះតែបើគាត់ធ្លាប់ទទួលបានគាត់មិនហ៊ាននិយាយប្រជាពលរដ្ឋស្មោះត្រង់ណាណាវាមានរពោអាមន្ត្រីកលខូចមួយចំនួនវាកេងមកវាញ់វាបិទបាំងព័ត៌មានរបស់ប្រជាពលរដ្ឋបាទនឹងអាមន្ត្រីមួយចំនួនគេហៅថាអាមន្ត្រីជើងដប់អាមន្ត្រីគ្រប់លំពៅណាចូលមកអាមន្ត្រីបំផ្លាញនៃបេះដូងរបស់សម្ដេចដាច់ជូនសែនណាមូលហេតុអ្វីបានលោកឯងហ៊ានខមមិនវាយមកអ្នកសារព័ត៌មានលោកឯងជាអាជ្ញាធរនៅទីនេះមែនទេហើយប្រជាពលរដ្ឋដែលរស់នៅទីនេះគឺជាប្រជាពលរដ្ឋរបស់សម្ដេចគឺជាប្រជាពលរដ្ឋរបស់ប្រមុខរាជរដ្ឋាភិបាលណាលោកឯងត្រូវគិតពិចារណាឡើងវិញខ្ញុំនិយាយតាមត្រង់សំឡេងឆ្នោតរបស់សម្ដេចបាត់បង់ដោយសារមន្ត្រីជើងក្រោមណាដោយសារមន្ត្រីជើងក្រោមអាមន្ត្រីកេងមកវាញ់មន្ត្រីពុករលួយមន្ត្រីបិទបាំងនៃសុខទុក្ខរបស់ប្រជាពលរដ្ឋមិនរាយការណ៍ជូនដល់ថ្នាក់ដឹកនាំសពថ្ងៃនេះសម្ដេចដាច់ជូនសែននៃជិបប្រមុខរាជរដ្ឋាភិបាលគិតអំពីសុខទុក្ខរបស់ប្រជាពលរដ្ឋមិនថាយប់មិនថាថ្ងៃសម្ដេចតែងតែខ្វាយខ្វល់សុខទុក្ខរបស់ប្រជាពលរដ្ឋគឺជាសុខទុក្ខរបស់សម្ដេចណាហើយដូចនៅចំណុចភូមិនេះចំណុចបឹងជ្រុកនេះចំណុចនៅបឹងជ្រុកនេះគឺជាចំណុចនេះប្រជាពលរដ្ឋលេងលងទៀតហើយទៅមើលហើយមើលផ្លូវណា
ផ្លូវកបៃចំកបៃផ្លូវគោចំគោនេះផ្លូវមុនដើមចំមុនដើមនេះហើយមូលហេតុអ្វីបានអស់លោកដែលជាអាញាធោនៅទីនេះណាលោកមិនចុះមកធុតបរិទ្ធមើលណាបន្តិចតិចខ្ញុំសុភីហើយតើមានអាញាធោប្រមាណនេះចុះមកសួរសុខទុក្ខនៅពេលដែលប្រជាពលរដ្ឋកំពុងតែរងគ្រោះដោយទឹកជំនន់រងគ្រោះដោយតើយ៉ាងធម្មជាតិបាទបងជួយបងឈប់បាល់បងបងហ្នឹងឲ្យបងចាំបន្តិចបាទដល់ហើយបងលោកពូជួយជួយបាទលោកពូជួយសួរបាទជួយចិត្តតិចមើលឲ្យលោកពូកន្លងមកហើយនៅលោកពូឈ្មោះអ្វីដែរឲ្យរស់នៅភូមិគុំណាសូមបញ្ជាក់បន្តិចបាទខ្ញុំរស់នៅភូមិ671ដូចជានៅនឹងបឹងចរុកចំណុចបឹងចរុកនេះបាទតែក្នុងរយៈមួយខែនេះមិនដែលឃើញភូមិឬឃុំឬមួយអាជ្ញាធរណាមួយទេដែលចុះមកសួរសុខទុក្ខឬមួយក៏មកសួរថាបងប្អូនប្រជាពលរដ្ឋនឹងគឺពិបាកស្នុកយ៉ាងណាអត់មានទេអត់មានទាល់តែសោះហើយអំណោយមនុស្សសទ្ធាក៏ដោយខាងអំណោយខាងណាក៏ដោយក៏មិនដែលទាន់ឃើញបានផ្ដល់មកឲ្យប្រជាពលរដ្ឋយើងនៅកន្លែងចំណុចបឹងជ្រុកនេះដែរអត់ដែលឃើញទេបាទមានតែវាយតម្លៃដល់រដ្ឋាភិបាលមានតែចេតថាចេតថាចុះតាមការពិតសម្ដេចគាត់ខំណាស់ខំជួយដល់ប្រជាពលរដ្ឋណាស់ប៉ុន្តែថ្នាក់ក្រោមដូចលោកនាយមិញអញ្ចឹងថ្នាក់ក្រោមវាគេថាបើសិនទិសស្ដីខ្មែរក៏គេថាដុតឲ្យខ្លោចរួចឲ្យឆៅបាទបាទដុតឲ្យខ្លោចរួចឆៅតែប្រជាពលរដ្ឋអតីតដែលពិតប្រកបនេះនៅទីនេះដែលប្រមាថវិធានទឹកនេះអស់នេះឥឡូវនេះខ្ញុំគ្មានស្អីទេខ្ញុំមានតែសូមអំពាវនាវសូមអំណោយជួយដល់បងប្អូនដែលជន់នៅរងគ្រោះដែលលិចទឹកនៅទីនេះបាទនៅទីនេះព្រោះគាត់ស្លាប់ហើយបើមិនចឹងគេគាត់ស្លាប់ហើយបើខ្លះមានកមកកំប៉ុងប្របទៅលាយពោតលាយដំឡូងទៅបាទចេះតែនាំកូនហូបទៅបាទតែបើសិនជាទឹកនេះមិនទាន់លិចប្រជាពលរដ្ឋខ្ញុំចេះតែទៅរកស៊ីឈ្នួលគេណាធ្វើសំណងដកដកដំឡូងគេកាច់ពោតណាដល់បានលុយបន្តិចបន្តួចយកមកចិញ្ចឹមក្នុងជីវិតក្រុមក្រុមគ្រួសាររបស់គាត់នឹងទៅតែដល់ពេលទឹកលិចនេះគាត់ដាច់បាត់បងដល់ពេលហ្នឹងគាត់ពិបាកវេទនាស្ទើរតែស្ទើរនឹងរស់ស្ទើរនឹងស្លាប់បាទធ្វើនឹងរស់លើងស្លាប់ហើយតើពីអាញាធោណាដែលហ៊ានមកអើបកន្លែងនេះហើយមកសួរសុខទុក្ខប្រជារដ្ឋកន្លែងនេះអត់មានទាល់តែសោះបាទអត់មានទាល់សោះអត់ដែរមានទេបាទអត់មានទេបាទអត់មានទេចាប់ពីមួយខែកន្លងផុតហើយមានតែមើលតែខាងខ្លល់ជាតិមើលតែខាងដែលប្រជាពលរដ្ឋដែលគេមិនមានបញ្ហាអីដែលធំដុំនឹងដល់ប្រជាពលរដ្ឋដែលរងគ្រោះពិតប្រកបនៅកន្លែងនេះអត់មានមកមើលសោះអត់មានមើលទេខ្ញុំជាក់ស្ដែងតែខ្ញុំរស់នៅទីនេះខ្ញុំតាមដានមើលការពិតគឺអត់មានមែនខ្ញុំសូមត្បិតសច្ចាចំពោះមិនទឹកម្ចាស់ដីក៏អត់មានទល់តែសោះសួរបងប្អូនប្រជាពលរដ្ឋទាំងអស់អត់ដែលមានឃើញមកទេបាទគឺអត់មានអាញាធរដែនដីនៅទីនេះហើយមកតែបានលោកពូជួយមើលកុំចិត្តខិតបាទអត់ដែលមានទេអត់អត់មានទេបាទហើយអំណោយអំណោយក៏អត់ដែរអំណោយអត់មានទេអត់មានទល់សោះបាទឥឡូវខ្ញុំសូមបញ្ជាក់បន្តិចអកន្លងមកចំថ្ងៃទេណែទៅនេះនេះកាមេរ៉ាពីកាយនេះវិញញ៉ាំមកនេះបាយមកកែក្លាទៅនោះវិញតោះលោកពូជួយមកនេះបាទឯសាចាំងថ្ងៃបានជួយមកនេះនោះពលឺព្រះតត្តបាត់មកនេះមកងាកមកបាទអញ្ចឹងអំណោយសប្បុរសជនអត់ទាន់ឃើញទេបាទអត់ទាន់ឃើញទេបាទអត់ទាន់ឃើញទៀតក៏ឃើញមិនបានមកទេតែបើឃើញអំណោយដែលទិញទួចដែលប្រជាពលរដ្ឋដែលគ្នារងគ្រោះដែលគេហៅថាជួយប្រជាពលរដ្ឋដូចគ្នាហ្នឹងណាដែលអ្នកដែលគេរៀងគ្រាន់មកគេមកជួយអង្គពី3កំប៉ុងមានមែនគឺមានបាទមានអ្នកមកជួយពី3កំប៉ុងដែរពីណាជួយពី3កំប៉ុងនេះពូមកសុំជួយ10គីឡូអីចឹង10គីឡូដែលជួយដូចតាពីការមិញអានឹងប្រជាពលរដ្ឋដែលសុខចិត្តប្រជាពលរដ្ឋដែលរស់នៅក្នុងហ្នឹងដែលគាត់ដែលរៀងគ្រាន់បើអញ្ចឹងណាបាទបាទសុំបញ្ជាក់អញ្ចឹងមិនច្បាស់បាទតាមការពិតទៅប្រជាពលរដ្ឋនៅក្នុងហ្នឹងដូចគ្នាអានឹងពូជនពីការមិញហ៎បាទបាទគួយគ្នាមិនច្បាស់បាទបានបាទអ្នកដែលជន់ពីអ្នកដែលអភិការហើយអ្នកដែលដូចថាគេវារៀងឲ្យថាមានកោហូបនៅមួយថ្ងៃពីរថ្ងៃទៀតចឹងទៅដល់ពេលចឹងទៅបានគេយកមកជួយបាទបាទមកជួយជន់ពីការហ្នឹងបាទបាទឥឡូវនេះបងប្អូនប្រិមត្តទស្សនិកជនអញ្ចឹងមិនថាអាអ្នកធម្មតាទេអ្នកសាព័ត៌មានអូតើគុណជួយមកជូននេះមកបាទនេះបាទអ្នកសាព័ត៌មានគាត់ទៅជាអ្នកផ្សាយនោះទេបងប្អូនប្រិមត្តទស្សនិកជនបាទអ្នកសាព័ត៌មានគឺផ្សាយហើយផ្សាយព័ត៌មានទៅតាមការបត់សម្ភិសនិងភាពជាក់ស្ដែងហើយអង្គភាពខ្ញុំអត់មានរឿងនិយាយនៅក្នុងអូហ្វីសបើម៉ាស៊ីនទៅជាហើយនិយាយកោកកោកច្បាស់ជាងអ្នកផ្សាយនោះទេសូមជម្រាប
អង្គភាពខ្ញុំគឺធ្វើព័ត៌មានពិតនិយាយពិតនិយាយឲ្យដាក់ចៃខ្លាចមិនអឿងត្រូវខ្លាចបាទនេះគឺជាព័ត៌មានពិតហ្នឹងខ្ញុំគាត់ទៅណាអស់ចឹងបាទនេះគឺជាព័ត៌មានពិតបាទណាឈួរនេះគឺជាព័ត៌មានពិតនោះបងមកអាចសុំណាស់ស្ងៀមបន្តិចសិនណាបងគេក៏ប្រហែលគាត់ទៅណាបងធ្វើព័ត៌មានហ្នឹងបាទយើងកំពុងតែធ្វើព័ត៌មានពិតណានិយាយពិតធ្វើព័ត៌មានជូនដល់បងប្អូនទស្សនិកជនពិតអូនគឺវាអត់រឿងអីត្រូវខ្លាចនោះទេដូចភាពភាពចាក់ស្ដាយខ្លាំងនេះចំណុចភូមិនេះប្រជាពលរដ្ឋរស់នៅទាំងអស់200គ្រួសារជាងទឹកលិចខ្ទេចខ្ទីអើយបងប្អូនទស្សនាតាផ្លូវក៏ដឹងទៅយ៉ាងម៉េចដែរបាទទឹកលិចខ្ទេចខ្ទីអើយហើយការរស់នៅរបស់គាត់សពថ្ងៃគឺផ្ទះខ្ទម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 នោះទេបាទក្រណាស់វេទនាណាស់អំណោយអត់ដែលមាននោះទេណាស់អ្នកដែលបានទទួលអំណោយទទួលតែអំណោយអ្នកដែលអត់អត់អត់ទោះតងប់អ្នកដែលបើកបាន3 4ដងក៏មានបាទអ្នកដែលអត់បានបើកគឺអត់អត់អីទេបងអត់អត់ទោះតងប់ដូចខ្ញុំភាពជាក់ស្ដែងខ្ញុំបងចាំតិចសំភីបងឡើយហើយបាទចាំហើយចាំឆ្លើយកុំឲ្យអស់ពាក្យបងចាំសំភីបាទយើងចង់ធ្វើអត្ថាធិប្បាយឲ្យច្បាស់ជូនដល់សម្ដេចទ្រង់អាយដមលោកជំទាវបងប្អូនពេលមិត្តគាត់កំពុងតែទស្សនាអញ្ចឹងណាលោកពូបាទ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 ព្រោះតែយើងធ្វើព័ត៌មានមិនច្បាស់អាហ្នឹងគេវាតម្លៃហើយគេវាតម្លៃហើយដោយលោកណានេះខមមិនមាញ់ណាណាបាទលោកអាយខមមិនមកខ្ញុំរកមុខអ្នកញ៉ៃបន្តិចណានេះខមមិនដែលវៃបកទៅអ្នកសាព័ត៌មានណាវៃបកទៅអ្នកសាព័ត៌មានអ្នកសាព័ត៌មានខ្ញុំសូមជម្រាបឲ្យច្បាស់ថាអ្នកសាព័ត៌មានដូចពួកខ្ញុំផ្សាយផ្ទាល់ឡាយផ្ទាល់ណាចុះកាត់ទឹកកាត់លបាប់កាត់ថោកផ្ទាល់ដើម្បីស្វែងរកយកព័ត៌មានដែលពិតយកមកធ្វើអត្ថាធិប្បាយណាប៉ុន្តែឥឡូវនេះយើងសុភីបងប្អូនយើងបន្តទៀតបាទហើយលោកពូអញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតកន្លងមកហើយលិចទឹកប្រហែលជាចំនួន1ខែហ្នឹងអត់ដែលមានអាញាធរមួយណាអោតចូលមកទេអត់មានទេទី1ទី2អំណោយអត់ដែលមានជួយទេអត់ទាន់មានទេអត់ទាន់មានអត់មានទេបាទអត់មានទេបាទតោះប្រកម្លាយអត់ទាន់មានទេមានប្រាប់ជាជននៅក្នុងមូលដ្ឋាននេះទេបាទបងប្អូនប្រិមត្តតសិង្ហជនយើងចម្លែកមែនទែនណានៅក្នុង24 25ខេត្តក្រុងអត់ដែរជួបផ្ទះជួបផ្ទះចំណុចខ្លាំងនេះមួយប្រជាពលរដ្ឋលិចលងផ្ទះខ្ទេចខ្ទីអើយលិចលងផ្ទះខ្ទេចខ្ទីអើយគ្មានអស់លោកណាអោតក្បាលមករត់នេះមិនពួកអស់លោកឯងជាដណ្ដើមមែនណាបានសុកទុកប្រជាពលរដ្ឋនៅទីនេះពួកអស់លោកឯងមិនអើតមកមើលបងប្អូនប្រជាពលរដ្ឋហ៎ឬមួយចាំគេចាក់កណិតចាក់គូលោកឯងមកលួចអើតក៏អាចចេញដូចដើមណានេះសុកអ្វីលោកពូស្រុកអីបាទតនេះហៅចំណុចបឹងចង្រុកណាភូមិអូ7ឃុំទួលបង្រោស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យឥឡូវសូមអាញាធិនៅទីនេះភូមិភូមិអីបាទភូមិអីចំណុចបឹងចង្រុកបាទខ្ញុំដឹងហើយចំណុចបឹងនោះតែភូមិភូមិអូ7សូមឲ្យមេភូមិអូ7លោកមេភូមិអូ7អត់ចេញមកនេះកាត់ទូផ្សាតហើយដាក់ទូផ្សាតមកយកដឹងទូផ្សាតដាក់ទូផ្សាតព្រួយខ្ញុំទៅឈ្លោះជុំអញ្ចឹងហ៎ភូមិអូ7កាត់ឲ្យមកទូផ្សាតភូមិទូផ្សាតកាត់អត់ទូលយើងទេបាទអញ្ចឹងសុំលោកអត់ព្រៃឈឿនណានាងឈឿនសុំលោកអត់ក្បាលចេញមកនាងឈឿនកុំឲ្យកូនចាំមកជួបជាប្រវត្តិទូលនេះហើយខ្ញុំប្រាប់ខ្ញុំទៅធ្វើព័ត៌មានខ្ញុំអត់ប្រឡែងនោះទេបាទណាខ្ញុំអត់ប្រឡែងទេបងប្អូនជួយសែម្នាក់មួយដើម្បីឲ្យពលមាននេះជូនដល់សម្ដេចដាច់ចូលហ៊ុនសែននាយរដ្ឋមន្ត្រីនៃប្រជាជនអាចកម្ពុជាសម្ដេចសពថ្ងៃសម្ដេចខំប្រឹងណាស់ណាស់សុខទុក្ខប្រជាពលរដ្ឋគឺជាសុខទុក្ខរបស់សម្ដេចដាច់ចូលហើយយ៉ាងម៉េចណាស់បានជាអាញាធិបតីទាំងអស់នេះមិនចុះសុខទុក្ខដាច់ចិត្តប្រជាពលរដ្ឋរបស់ខ្លួនអាញាធិបតីដែរនៅទីនេះប្រជាពលរដ្ឋលិចទឹកលិចស្បែងអស់ហើយណាមូលហេតុអ្វីណាប្រជាពលរដ្ឋដូចតែគ្នាត្រូវការរស់ដូចតែគ្នា
ហើយរងចាំហើយខ្ញុំបាទទៅធ្វើព័ត៌មានយកប្លែងនេះបងប្អូនយកសុំជួយ share share ឲ្យព័ត៌មានទាំងអស់នេះឲ្យជូនដល់លោកអភិបាលខេត្តបន្ទាយមានជ័យសុំជួយ share ដើម្បីដល់ដៃសម្ដេចត្រង់អាយដាមនឹងលោកទំទាវបងប្អូនប្រជាពលរដ្ឋរស់នៅទាំងក្រៅប្រទេសនិងក្នុងប្រទេសណាអានេះសុំហ៎សុំណាព្រោះមករយៈនេះធ្វើតែព័ត៌មានរឿងប្រមូលថវិកានោះទេដើម្បីជួយដល់បងប្អូនប្រជាពលរដ្ឋក៏បន្តែវាទៅផ្នែកពេកទៅផ្នែកទុកចិត្តមិនបានត្រូវតែធ្វើព័ត៌មានឲ្យក្តៅណាសុខទុក្ខរបស់ប្រជាពលរដ្ឋគឺជាសុខទុក្ខរបស់សម្ដេចអាចូហើយអស់លោកទៅណាអស់អស់លោកភូមិឃុំភូមិឃុំណាលោកបោះស្រាយបំភ្លឺមុខសាព័ត៌មានដូចផ្សិលមិនអញ្ចឹងនៅព្រៃលពៅមួយបោះស្រាយញោមមុតជំទប់ទី1មកបោះស្រាយអានឹងរឹមណាយប្រជាពលរដ្ឋមានបានអ្នកបានមានអ្នកអត់ហើយអនុសាសន៍របស់សម្ដេចណាសម្ដេចញ៉ៃចៃណាយនៅទីមិនចៃសម្ដេចបានមានអនុសាសន៍រួចហើយទោះបានដំណើរប្រមាណដងក៏ដោយត្រូវតែចែកឲ្យអស់បាទទោះតែគាត់បានដំណើរប្រមាណដងក៏ដោយត្រូវតែចែកជូនគាត់ឲ្យអស់ព្រោះគាត់គឺជាប្រជាពលរដ្ឋគឺជាប្រជាពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់ណាដែលរងគ្រោះដោយទឹកជំនន់បាទអញ្ចឹងលោកពូមានអ្វីបាទអញ្ចឹងពេលដែលយើងធ្វើព័ត៌មានទៅគឺពួកគាត់តែតែងកមិនឥឡូវយើងមិនខ្វល់ទេណាសុកតុកប្រជាពលរដ្ឋបបាអញ្ចឹងវាមានក្រុមពួកអាបីសាចចូលកមិនពួកអានេះគឺពួកអាបីសាចឯងទៅជក់ឈាមប្រជាពលរដ្ឋទៅជក់ឈាមខ្មែរឬគ្នានឹងហើយគេហៅថាអាបីសាចណាបាទគេហៅថាពួកអាបីសាចពេលដែលអ្នកសាព័ត៌មាននិយាយទៅចំគោលដៅខមមិនរឿងផ្សេងចាំអនុសាសន៍របស់សម្ដេចដេជុនសែនសម្ដេចបានមានអនុសាសន៍រួចហើយដល់ម៉ោងអាវាកាត់រួចហើយណារុយកវៃរៃកវៃចង្រិតកវៃតំរៃតំរៃកវៃផ្កាយផ្លែកវៃក៏ទួតចោលដែរចាំចាំព្រះមន្ត្រីពុកលួយហើយចាំតាមណានព្រោះមានខ្ញុំតិចទៀតណាណាពលមេបបុកខ្ញុំវាយដល់ពលមន្ត្រីពលលួយហើយអាមន្ត្រីគេមកវាញ់ធ្វើបាបប្រជាពលរដ្ឋអាមន្ត្រីធ្វើឲ្យបាត់បង់នៃសម្លេងឆ្នោតវាយឲ្យទៅលុកសៃចាំងាប់ហើយពលមេខ្ញុំធ្វើ25 24ខែក្រុងហ៎រឿងទំនាស់ដីធ្លីទៅរាប់ពាន់ណាតារាប់រយហិកតាណាសូមជម្រាបប្រចាំណាត្រូវចាំចាំសំភីបបោលយកបន្តទៀតលោកពូឥឡូវលោកពូមានអវ័យបន្ថែមទៅលោកពូបាទខ្ញុំគ្មានអវ័យបន្ថែមវិញថ្ងៃទេប៉ុន្តែមានតែសូមឲ្យលោកជំទាវទាំងឯកឧត្តមព្រមទាំងអុកញ៉ាទាំងអស់ដែលសូមជួយផ្ដល់អំណោយដល់ប្រជាពលរដ្ឋខ្ញុំដែលរងទឹកពេលទឹកលិចនេះរងគ្រោះដោយតាទឹកលិចនេះមួយខែទៅហើយតែពេលឥឡូវគាត់សូមឲ្យជួយអស់លោកជួយដល់ប្រជាពលរដ្ឋអតីតយោធិនពលីពិការនឹងផងបាទសូមអរគុណហើយសូមជម្រាបលាបាទបងប្អូនយើងគាត់ខមមិនមកថាអាញាធោជីសេះប្រឡែងដៃត្រាំត្រោបាទអាញាធោជីសេះប្រឡែងដៃអ្នកណាដែលដែលប្របាក់គឺសម្ដេចដាច់ចូលខ្សែដល់ដូចសម្ដេចគាត់មានអនុសាសន៍ហើយបាទចូលទៅជាពេញហ្មងបាទសម្ដេចបានមានអនុសាសន៍រួចហើយណាខាងមេភូមិខាងមេឃុំវាទៅជេរថាសម្ដេចហោះខាងយវាយខេតជេរសម្ដេចហើយសម្ដេចមានដឹងណាសម្ដេចចាំតែលបាយការមន្ត្រីថ្នាក់ក្រោមហើយសម្ដេចទុកចិត្តណាស់ចាំសនុំពោសម្ដេចទុកចិត្តណាស់ណាទុកចិត្តជើងក្រោមមន្ត្រីជើងក្រោមរាយការជូនដល់គាត់កាឡៃគាត់កាឡៃរាយការជូនសម្ដេចណាបាទហើយចៅបើអស់លោកអត់រាយការតើបងប្អូនយើងទៅជេរសម្ដេចយ៉ាងម៉េចខ្ញុំឆ្ងល់ទេខ្ញុំនិយាយត្រង់មកអ្នកទៅជេរសម្ដេចអាប្រភ្លឺមកពួកអាប្រភ្លឺ
ណាត្រូវគិតណាសម្ដេចដៃសម្ដេចមានពីរយើទេណាសម្ដេចរងចាំនៅលបាយការមន្ត្រីជើងក្រោមរងចាំតែអ្នកសាព័ត៌មានផ្សាយរឿងចឹងចឹងសម្ដេចទូលបានព័ត៌មានហ្នឹងចឹងសម្ដេចបញ្ជាមកលោកច្បាយខេត្តលោកច្បាយស្រុកហើយបញ្ជាមកកុំប្រើគេតទៀតហ្នឹងរវែងខ្ញុំប្រាប់ច្បាយស្រុកច្បាយខេត្តហ្នឹងភ័ក្រច្រើនធ្វើបន្តខ្ជិលច្អោសណាត្រមើមលោកអាបាខេត្តគំរូម៉ៅធនិនអាបាខេត្តពោធិ៍សាត់បាទធ្វើច្បាយខេត្តទៅប្រជាពលរដ្ឋទូទាំងប្រទេសសរសើរមកលោកអើយគេហៅប៉ាវចិនបាទវាអត់ខ្ជិលអូសទេវាបាទបងប្អូនវិញមិត្តយើងណាសូមមេត្តាជួយแชร์ដើម្បីចែកដំណែកព័ត៌មានទាំងអស់នេះជូនដល់សម្ដេចទ្រង់និងឯកឧត្តមលោកចំទាវឲ្យបងប្អូនយើងទៅទីទួលបាននិជ្រាបព័ត៌មានទាំងអស់នេះថាប្រជាពលរដ្ឋដែលស្ថិតនៅកន្លែងនេះលេចទីអស់ហើយចំនួនមួយខែមិនដែលបានអ្វីនោះទេហើយបើពីផ្លូវវិញដូចរន្ទះបាញ់តែមិនបាញ់មកគ្របហើយចឹងបើនិយាយពីផ្លូវណាហើយលោកអាញាធរគាត់ទៅណាអស់មកបោះស្រាយបំភ្លឺអាញាធរអាញាធរមេភូមិកាត់ទៅភូមិអីបាទភូមិឯប្រាសាទភូមិប្រាសាទភូមិទូលប្រាសាទណាឃុំទូលបង្រោឃុំទូលបង្រោស្រុកបលៃនេះសូមលោកមេតាបោះស្រាយបំភ្លឺមហាជនអញ្ចឹងលោកឯងអត់រួចខ្លួនទេប្រជាពលរដ្ឋនៅតែវាយអញ្ចឹងជាពិសេសសែមិនសែឲ្យបានពលរដ្ឋនេះដល់សម្ដេចណាតាជូនដល់ដៃសម្ដេចហើយត្រីមហើយទៅណាដកចោលចោលគ្នាហើយប្រកាយមួយប្រកាយពីរបាទចោលគ្នាចាំអានឹងសូមជម្រាបអរគុណបងប្អូនយើងជួយ share និងគាំទ្របេះដូងអ្នកសារព័ត៌មានពួកខ្ញុំគឺអត់ខ្លាចទេផ្សាយតែព័ត៌មានពិតនិយាយពិតអត់មានរឿងទៅខ្លាចប៉ុន្តែមន្ត្រីជើងក្រោមយើងនិយាយភាពជាក់ស្ដែងដូចនេះនៅភូមិប្រាសាទនេះទូលប្រាសាទហ៎បាទភូមិទូលប្រាសាទនេះអានេះចំណុចមន្ត្រីភូមិនេះកំពុងតែបំផ្លាញសម្លឹកឆ្នោតហើយណាតាប្រជាពលរដ្ឋឈឺចាប់រងទុក្ខវេទនាភូមិឃុំគិតគូប្រកាសជាភូមិឃុំមិនគិតគូឲ្យប្រកាសជាប្រជាពលរដ្ឋអត់បោះឆ្នោតទេមើលទេបងប្អូនបាទបើមិនសែមួយបើមិនមែនបាច់សែណាហ្នឹងហើយកំពុងតែបំផ្លាញនៃបេះដូងរបស់សោះសរបស់សម្ដេចជាមួយនឹងបងប្អូនប្រជាពលរដ្ឋណែខ្ញុំបានសង្ឃឹមថាលោកអភិបាលនៃគណៈអភិបាលខេត្តបានទីមានចិត្តលោកចុះពិនិត្យមើលសូមមេត្តាលោកចុះពិនិត្យមើលណាលោកអភិបាលស្រុកក្នុងនេះលោកអបាស្រុកនិងលោកអបាខេត្តអាញាធរគ្រប់ជនធរណាបើបានបោះស្រាយឬទៅផ្សារតែមិនបោះស្រាយព័ត៌មាននេះអត់ប្រឡែងទេខ្ញុំបាទសូមជម្រាបជូនដល់បងប្អូនប្រិមត្តទស្សនិកជនយើងណាប្រជាពលរដ្ឋនៅទីនេះគឺលេចលោកអស់ទៀះវេទនាក្រក្រតទៅងាប់អ្នកទទួលដំណើរទូលបានជាប់រហូតនេះអត់បានអត់ទូលតងាប់ណាបាទបើអ្នកកសែតខ្លាំងធ្វើតាក់តងបាទខ្ញុំសាយលោកឯងសេរឲ្យលោកអញ្ញាធិបពពន់ទៅឬនឹងពត់អត់ឬនឹងពត់អត់មកលោកឯងខ្លាំងលោកឯងមកសំភីកន្លែងហ្នឹងខ្ញុំចង់រឿងនៃចាំខ្ញុំមានធ្វើព័ត៌មានរកចំណូលជួយបងប្អូនប្រជាពលរដ្ឋដែលរងគ្រោះដោយទឹកចំនួនប្រមូលថាវិការបាន59លានលុយខ្មែរហើយនៅពូមនេះគម្រោងមកខ្ញុំនឹងស្នើសុំមកជួយ250គ្រួសារលោកអាយទៅចាំមិនសួរលោកអាយជាអាញាធរទីនេះមិនបាច់ស្មារមជើងវិធីការនេះយកបើណាខ្ញុំមាននិយាយបើលោកអាយបានស្មារមជើងវិធីការនេះពិសីលោកអាយញ៉ាំលុយទឹកលុយល្បាប់ដើមពីលនេះរកថាវិការជួយហើយណាភូមិទូលប្រាសាទនេះបងយើងរក
បាទសំណាច់បឹងជ្រុកភូមិទូសំណាច់ល្អណាស់ប៉ុន្តែមន្ត្រីណាណាស់ហើយបងសំណាច់ដូចជំលើកយកឲ្យលើកទៀតចឹងសំណាច់រាល់ថ្ងៃនេះគិតគូរណាស់មកចាយអំណោយគ្រប់កន្លែងណាទាំងយប់ទាំងថ្ងៃជួយដល់ប្រជាពលរដ្ឋភាពជាក់ស្ដែងនៅទឹកដីបន្ទាយមានជ័យនេះសំណាច់មកចំនួន2ថ្ងៃណាហើយចូលលោកមេភូមិលោកមេឃុំលោកទៅណាអស់ហើយណាហើយបើសិនជាពួកអាកមិនខ្លះពេលដែលគេនិយាយត្រូវថាគេនិយាយដូចស្វាំងមកនិយាយចំបេះដូងឯងខ្លាំងពេកឯងហ៎ឬមួយនិយាយចំបេះដូងលោកឯងខ្លាំងពេកឯងបាទមកនិយាយមុតមុតពេកទៅវាច្បាស់ពេកហ៎បាទពូមន្ត្រីអស់លោកឯងពុំបំផ្លាញបេះដូងមកសម្ដេចហើយនៅកន្លែងនេះតែខ្ញុំជឿជាក់ថាសម្ដេចនឹងចាត់ការមន្ត្រីដែលខិលខូចណាសម្ដេចអត់ទុកទេបើសម្ដេចទុកបើនៅពូមន្ត្រីទាំងអស់ហ្នឹងវាមកបំផ្លាញសម្លឹកឆ្នោតរបស់សម្ដេចបំផ្លាញបេះដូងរបស់សម្ដេចដែលបេះដូងរបស់សម្ដេចដល់ស្មោះសណាដល់ស្មោះសត្រូវណាស់បងអរគុណច្រើនបងបងឡើយបេះដូងខ្ញុំយល់ស្របបាទខ្ញុំយល់ស្របព័ត៌មានរបស់បងខ្ញុំគាំទ្រអរគុណបាទបើព័ត៌មានខ្ញុំមិនមែនទៅផ្សាយលក់ឡើយនោះទេមិនលក់ផលិតផលនោះទេបាទព័ត៌មានរបស់ខ្ញុំផ្សាយរោគមនុស្សធម៌ជួយបងប្អូនប្រជាពលរដ្ឋមករដូវកាលដែលមុនទឹកចំនួនផ្សាយតែរឿងទំនួលដីធ្លីគ្រប់ខេត្តក្រុងហ៎រឿងកន្លែងខ្លះអញ្ចឹងទៅក៏រួមគំនិតគ្នាយកដីជាបរិវត្តរាប់រយរាប់ពាន់ហិកតារឿងខ្លះដីមហិកតា2ហិកតាទៅតាមភាពជាក់ស្ដែងប៉ុន្តែមករដូវកាលដែលទឹកចំនួនលិចទៀះជាបរិវត្តខ្ញុំបានសុំប្រាក់សិនព័ត៌មានរឿងទំនួលដីធ្លីទុកមួយឡែកពេលនេះយើងត្រូវធ្វើពលមានអំពាវនាវរដ្ឋាភិបាលជួយដល់បងប្អូនប្រជាពលរដ្ឋកំពុងតែរងគ្រោះដោយទឹកជំនន់ណាបាទបងប្អូនយើងក៏មិនមកថាបាទបងស្អែកសម្ដេចចុះមកចុះម្ល៉េះដីអូបាទអរគុណលេខឆ្នាបត្រាបាទបាទខ្ញុំឃើញហើយកន្លែងសម្ដេចដែលឃើញគេរៀបចំរងចាំសម្ដេចចូលមកចែកបណ្ដោយជូនបរិជ្ញាបរដ្ឋខ្ញុំបាទឃើញហើយបងប្អូនអរគុណណាស់បងប្អូនខ្ញុំប្រាប់បន្ថែមក៏ប៉ុន្តែថ្ងៃនេះខ្ញុំធ្វើព័ត៌មានថ្ងៃស្អែកចាំខ្ញុំយកវីដេអូនេះឲ្យសម្ដេចខ្ញុំកេះជំនួយការរបស់សម្ដេចណាឲ្យសម្ដេចទស្សនាផ្ទាល់បងណាឲ្យសម្ដេចទស្សនាផ្ទាល់ឬពិតចឹងអត់គេចេះស្ដែងណាហើយជាបរិវត្តថ្ងៃនេះសម្ដេចមកថ្ងៃស្អែកសម្ដេចចូលមកហើយបើអាចចូលទៅស្ពះសុំសម្ដេចទៅបើមន្ត្រីជើងក្រោមអត់ធ្វើការផងទៅទៅសុំសម្ដេចទួលទៅបាទទៅចូលទៅផ្ទាល់ទៅហើយរាយរ៉ាប់ប្រាប់សម្ដេចព្រោះខ្ញុំនៅរស់នៅទីនេះជាង10ឆ្នាំជូនសម្ដេចឲ្យអស់ថាខ្ញុំវេទនាចឹងមែនវេទពិតមែនណានិយាយតែយើងនិយាយតែរឿងនិយាយត្រូវក្មួយអរគុណច្រើននិយាយត្រាំត្រូវខ្ញុំក៏នៅប៉ោយប៉ែតដែរបាទអរគុណបងប្អូននៅប៉ោយប៉ែតបាទខ្ញុំនិយាយតែអ្វីមួយដែលជាភាពជាក់ស្ដែងការពិតនិងតាមការបត់សិភិសដល់បងប្អូនប្រិយមិត្តយើងឥឡូវសូមបន្តនៃការជួបជាមួយបងប្អូនយើងបន្តទៀតបាទជំរាបសួរបងបាទជំរាបសួរបងបងឈ្មោះអ្វីដែរជួយមិញនេះបងខ្ញុំឈ្មោះរំរេតរំរេតបងនេះជួយមិញតិចមើលបងរស់នៅភូមិឃុំណាដែរបងខ្ញុំពីដើមខ្ញុំនៅអូតំពោះស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យតែបច្ចុប្បន្នខ្ញុំរស់នៅ671រយៈពេលប៉ុន្មានឆ្នាំហើយខ្ញុំរស់នៅ10ឆ្នាំ7ខែ10ឆ្នាំ7ខែបាទឆៃខ្ញុំទឹកលិចរយៈពេលជិត1ខែខ្ញុំមិនដែលបានទទួលអំណោយពីសប្បុរសជនណាមួយទេតែម្សិលមួយថ្ងៃមួយនេះខ្ញុំបានជិះម៉ូតូមកនៅថ្នល់បាទក៏បានបងប្អូនជីវរត់គាត់ហៅខ្ញុំខ្ញុំថាគេធ្វើអីគេគេថាមានអំណោយខ្ញុំថាខ្ញុំអត់មានឈ្មោះគេទេចាស់គេអោយអត់បាទអញ្ចឹងគេក៏បានជូនអំណោយខ្ញុំខ្លះខ្ញ
ខ្ញុំក៏អរគុណទៅសប្បុរសជននៅប្រទេសក្រៅបានតែខ្ញុំគេថាគេអត់ឲ្យទេព្រោះខ្ញុំអត់មានឈ្មោះខ្ញុំថាចំណុយទៅតែមានឈ្មោះឲ្យបានកាត់ឲ្យទៅតែបានថតឡាយថ្ងៃដែលលោកនេះដែលថតឡាយផ្ទះដែលលេចទឹកគាត់ក៏បានមកថតមកផ្ទះខ្ញុំផ្ទះម៉ែក្មេកខ្ញុំគាត់ក៏បានថតទាំងអស់ចុះមូលហេតុថាខ្ញុំអត់មានឈ្មោះបាទបាទអញ្ចឹងខ្ញុំសូមអំណោយពីបងប្អូនសប្បុរសជនឯអាដាមលោកចន្ទាទាំងអស់សម្ដេចគាត់ចុះមកផ្ទាល់ភាពជាក់ស្ដែងបាទបាទខ្ញុំរស់នៅទីនេះជាង10ឆ្នាំហើយខ្ញុំសុំសំណូមពរអើយឯអាដាមលោកចន្ទាហើយនឹងសម្ដេចគាត់មកជួយអំណោយអើយប្រជាពលរដ្ឋយើងនេះផងព្រោះខ្ញុំមិនដែលបានទទួលអ្វីពីអំណោយអ្វីទេហើយគូភូមិឃុំក៏គេមិនដែលមកអត់មកអើពើយើងដែរគេថាយើងនេះស្អីជាអាណត្តិបតីខ្ញុំថាអាណត្តិបតីខ្ញុំបោះឆ្នោតរត់រត់ពេលវេលាមូលហេតុអីបានថាខ្ញុំជាអាណត្តិបតីអតញ្ញាណបានខ្ញុំមានសភុកកសាខ្ញុំមានបើខ្ញុំអាណត្តិបតីសួរថាគេធ្វើឲ្យខ្ញុំទេបាទគេអត់ធ្វើខ្ញុំទេបាទបាទអញ្ចឹងខ្ញុំសុំអំណរណែសុំអំពាវនាវឲ្យសម្ដេចនិងអាដាមទាំងអស់ជួយអំណោយវិជាបរដ្ឋយើងនោះនៅទីនេះដែលគាត់ពិបាកលិចទឹករយៈពេលជិត1ខែនេះគាត់រងទុកវេទនាអ្នកខ្លះដំឡងលិចខូចខាតអ្នកខ្លះស្រូវទុំហើយប្រមូលផលមិនបានដូចជារុកខ្ញុំស្រូវខ្ញុំទុំហើយខ្ញុំអត់បានប្រមូលផលអីទេលិចលួងអស់លិញបាទបាទខ្ញុំអញ្ចឹងខ្ញុំសូមសំណូមពរឲ្យសម្ដេចនឹងអាដាមទាំងអស់ហើយគាត់ជួយវិជាបរដ្ឋនៅទីនេះផងបាទខ្ញុំក៏អត់មានអីជាវេឆ្ងាយដែរខ្ញុំក៏សូមអរគុណដល់សម្ដេចទាំងអស់ដែលគាត់បានជួយជាអំណោយប្រជាពលរដ្ឋនៅទីនេះដូចជាផ្លូវអីក៏យើងពិបាកនឹងការនេះដែរហើយអ្នកខ្លះក៏វេទនានឹងការកូនខ្ចីកូនអីទៅវេទនាណាស់ដូចជារូបខ្ញុំខ្ញុំមានកូនខ្ចីមួយប្រពន្ធវាកាត់ទៀតពេលចេញទៅថ្នមដំណងគឺវេទនាណាស់រោបងប្អូនប្រជាពលរដ្ឋអ្នកខ្លះទៅគេតនេគេជួយអ្នកខ្លះគេមិនជួយទេណាបាទខ្ញុំសូមជម្រាបលាអរគុណបាទបាទអរគុណឥឡូវនេះបងប្អូនយើងខមមិនមកបងប្អូនយើងខមមិនថានិយាយត្រឹមត្រូវខ្ញុំក៏នៅប៉ោយប៉ែតដែរហើយបងប្អូនខ្លះគាត់ខមមិនមកថាបាទបងដាក់ទៅបងបាទពងអាស្រែស្រងបងបាទហើយបងប្អូនខ្លះគាត់ខមមិនថាគាត់មិនស្រវឹងស្រាទីគាត់អត់ស្រវឹងសំដីនិយាយការពិតមិនមែនការពៀពុះអាពុករលួយនោះទេទូលយកព្រះអាពុកលួយបាទបងនិយាយត្រូវណាស់បងប្អូននិយាយគឺកើតចេញពីបេះដូងអរគុណបងហើយចុះបើខ្ញុំឃើញចាស់ខ្ញុំនិយាយថាម៉េចឃើញគោខ្ញុំនិយាយក្បីមែនបានលោកគ្រប់ត្រូវណាខ្ញុំនិយាយថាការពិតខ្ញុំនិយាយប្អូននិយាយត្រូវណាស់ប៉ុន្តែនិយាយខ្លាំងពេកបាទអរគុណបងបាទនិយាយមិនខ្លាំងគេថាយើងនឹងធ្វើការមិនច្បាស់លាស់បងអរគុណច្រើនបាទបើនិយាយពីភូមិឃុំចាប់ប្រយចាប់ចាប់ប្រយបាទដូចកូនខ្មែរពិតប្រកបមែនសូមគមត្រោបាទអរគុណណាស់បងប្អូនប្រិមត្តទស្សនិកជនដែលកំពុងទស្សនាហើយបើខ្ញុំបាននិយាយទៅមិនច្បាស់ធ្វើសេចក្តីរាយការណ៍មិនច្បាស់អញ្ចឹងថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់គាត់មិនយកជាផ្លូវការទេអញ្ចឹងមកន័យថាព័ត៌មានរបស់យើងវាស្មើនឹងសរោអូមែនទែនបាទនេះមិនអាចកុហកអ្នកសារព័ត៌មានបានឥឡូវអ្នកមីងចូលមកបាទចូលមិនស្វេនិយាយអត់ចេញទេណាបាទអរគុណច្រើនណាស់ឥឡូវបងមានអីតោះជម្រាបសួរបងជម្រាបសួរបងឈ្មោះអ្វីដែរបាទខ្ញុំបាទឈ្មោះច័ន្ទហួតបាទបងឈ្មោះច័ន្ទហួតបាទបងរស់នៅភូមិឃុំណាដែរខ្ញុំពីមុននៅភូមិអូសំពោះតែឥឡូវខ្ញុំមកនៅចំណុចបឹងជ្រុកនៅភូមិទួលប្រាសាទឃុំទួលបរោស្រុកបលាយខេត្តបន្ទាយមានជ័យបាទតែខ្ញុំនៅទីនេះខ្ញុំចង់និយាយភាសាមាត់ថាថ្ងៃនេះខ្ញុំបាននិយាយក្នុងសារព័ត៌មាន LSN TV គឺខ្ញុំចង់និយាយពីសម្ដែងក្នុងការពិតមួយហៅថាការពិតនិងការមិនពិតខុសគ្នាប្រវែងម៉ានការពិតនិងការមិនពិតខុសគ្នាប្រវែងម៉ាននេះដោយសារអីទី1យកការពិតមកប្រើដោយសារថាអាញាធរអត់ដែលមើលឃើញប្រជាពលរដ្ឋទេបាទការពិតណាបាទការពិតអាញាធរអត់ដែលមើលឃើញប្រជាពលរដ្ឋទេមើលឃើញតែទឹកប្រាក់និងទឹកលុយរបស់លោកអ្នកនាយទុនលោកអ្នកអុកញ៉ាលោកអ្នកមន្ត្រីដែលធំធំដែលគេមានលុយទិញទឹកចិត្តឬទិញអ្វីបានរឿងដីទំនាស់ដីធ្លីខ្ញុំអត់ចង់និយាយទេរឿងការពិតមួយតែសម្រាប់
ដែលអាញាធัวសួរថាពាក្យថាអាញាធัวគឺដែនដីសួរតែប្រងមកទល់ដែនដីត្រឹមណាតើប្រជាពលរដ្ឋនោះនៅដីត្រឹមណាតែអាញាធัวហេតុអីបានជាមិនមើលឃើញថាដែនដីរបស់អញនេះអញទៅមើលណាប្រជាពលរដ្ឋអញរស់នៅដីនឹងអត់កុំឲ្យរើអើងប្រជាពលរដ្ឋខាងណាខាងណីប្រជាពលរដ្ឋគឺជាប្រជាពលរដ្ឋខ្មែរប្រជាពលរដ្ឋកម្ពុជាសូមឲ្យអាញាធัวនឹងមើលឃើញផងកុំឲ្យថាគ្នាលិចលងហើយមិនមើលឃើញទេពួកអានេះពួកអាណាធិបតេយ្យពួកអានេះពួកអត់មានក្រិតអត់មានច្បាប់អត់មានទម្លាប់អរគុណបងបាទអរគុណណាស់ឥឡូវបងប្អូនប្រិយមិត្តទស្សនិកជនដែលកំពុងតែតាមដានទស្សនាសូមបន្តជាមួយនឹងខ្ញុំបាទបន្តទៀតខ្ញុំអានអានខមមិនបងប្អូនយើងសិនបាទហើយចាំបន្តទៅទៀតចុះបងប្អូនឯងមិនស៊ូរកលេខប្រធានភូមិនឹងលេខមេឃុំបាទអរគុណច្រើនបងប្អូនប្រិមិត្តយើងចូលរួមចំណែកអសម្ដេចបានបាទសម្ដេចទៀងធ្វើល្អណាស់តែមន្ត្រីថ្នាក់ក្រោមមួយចំនួនបាទតូចកំពុងបាទបងប្អូនប្រិមិត្តទស្សនិកជនយើងដូចខ្ញុំបានលើកនិយាយអញ្ចឹងមន្ត្រីថ្នាក់តូចមួយចំនួនណាតែតែបើដើមបំផ្លាញនេះបីដងរបស់សម្ដេចដែលចូលបាទអាហ្នឹងចឹងហ៎បាទគឺសូមបងប្អូនយើងសូមជួយแชร์ចែកតម្លៃទាំងអស់នេះម្នាក់មួយម្នាក់មួយហើយថ្ងៃស្អែកនេះអាកាសល្អបាទសម្ដេចដែលចូលសាយនៃរដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាសម្ដេចមកចែកអំណោយដល់ថ្លៃថ្លារបស់សម្ដេចជូនដល់ប្រជាពលរដ្ឋខ្មែរបាទអាហ្នឹងគិតទូលាយចោះបាទគិតចោះឥឡូវនេះសូមបន្តពីណាទីបាទសុភីបាទបងមានអ្វីថ្លែងអំណរគុណចំពោះក្រៅបងចេះខ្ញុំសូមតតចេះចេះចំក្រៅបងបាទអត់ទេខ្ញុំសូមតបន្តិចដោយសារម៉េចដោយសារខ្ញុំចង់និយាយថាកាលដែលរឿងកន្លងផុតពី COVID-19 រហូតដល់ទឹកជំនន់ណាអញ្ចឹងដែលថាCOVID-19 សួរថាប្រជាពលរដ្ឋយើងបានចេញដំណើរទៅណាអត់អត់បានទៅណាទេដោយសារអីចរាចរគឺការពារសេចក្តីសុខរបស់ប្រជាពលរដ្ឋដោយសារនាយករដ្ឋមន្ត្រីបានមានប្រកាសនឹងដោយសារតែបាទមិនដោយសារតែ COVID-19 គឺគេបាត់ទាំងអស់ដើម្បីការពារខ្លាចឆ្លងណាបងណាអូខេអរគុណបងបងបងឯងសំភារដូចចាប្រធានបាទសូមបន្តបាទកន្លែងពួកខ្ញុំចូលចិត្តទៅធ្វើពលមានពុតតែសំភារបើចាប្រធានចាប់បានសំភារហើយបាទនិយាយថងថងចឹងបាទតោះអរគុណណាបងបាទសូមបន្តទៀតមានទេបាទមានបន្តទៀតទេអញ្ចឹងជាចុងក្រោយបងប្អូនប្រិយមិត្តទស្សនិកជនដែលកំពុងតែតាមដានទស្សនាសូមជួយแชร์ចែកទម្លែកនៃព័ត៌មានទាំងអស់នេះម្នាក់មួយម្នាក់មួយដើម្បីឲ្យព័ត៌មានទាំងនេះដល់ដៃសម្ដេចដែលជូនសែននិងថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់បាទប៉ុន្តែយើងធ្វើព័ត៌មានយកនិយាយតែពីមន្ត្រីដែលខលខូចណាមន្ត្រីដែលពុករលួយមន្ត្រីដែលបំផ្លាញបេះដូងរបស់សម្ដេចមន្ត្រីខ្លះគេល្អណាស់មន្ត្រីគេល្អណាស់ទាំងវើលរបស់មន្ត្រីគេធ្វើល្អគេល្អលូតអាមន្ត្រីមិនល្អវាដើរធ្វើតាសាងអំពើអាក្រក់ដើរបំផ្លាញនៃបេះដូងរបស់សម្ដេចដែលចូលអញ្ចឹងខ្ញុំបាទលោកសេងនិងកញ្ញាពិសីព្រមទាំងក្រុមការងារបើសិនជាខ្ញុំបាទធ្វើអធិប្បាយទៅលុបលុបខុសឆ្គងត្រង់ណាសូមខន្តីអភ័យទោសដល់ខ្ញុំបាទខ្ញុំបាទលោកសេងសូមអរគុណសូមជម្រាបលា